សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាហើយនេះខ្ញុំសម្រាប់ពីការងារមួយថ្ងៃក៏ឆ្លៀតមកគេហៅថាកន្លែងគល់ស្ពានណាបងប្អូននេះបងប្អូនឃើញស្ពានកោះកុងស្រាប់ហើយគេទស្សនវិជ្ជាបងប្អូនកន្លែងនេះគេសម្រាប់ចុះទៅក្រោមហ៎អញ្ចឹងមើលមកនេះទៅគឺបងប្អូនឃើញស្ពានកោះកុងណាបងប្អូនឃើញអត់អញ្ចឹងនេះគឺខ្ញុំនៅត្រៃខាងព្រំដែនថៃនិងកម្ពុជាទៅជាប់គល់ស្ពានអឺកោះប៉ោយើងហ្នឹងបងប្អូននេះឃើញអត់កន្លែងស្ទូចត្រីទេហ្នឹងអញ្ចឹងអានេះសម្រាប់ក៏ឆ្លៀតមកគឺមិនមែនមកស្ទូចត្រីទេគឺមករកខ្យងចំពុះទាបងប្អូនអញ្ចឹងឥឡូវទឹកកំពុងតែនាចបងប្អូនខ្យល់ធ្លាក់នេះបងប្អូនឃើញទេស្ពានកោះកុងយើងហ្នឹងហើយនេះគឺខ្ញុំនៅកន្លែងអឺគោស្ពានហើយកន្លែងនេះមានសម្រាប់ចតឡានចតម៉ូតូនេះលើថ្មម្ដុំនេះអញ្ចឹងខ្ញុំឈរទៅលើនេះថតអញ្ចឹងឃើញនេះបងប្អូនឃើញអត់អញ្ចឹងនេះផ្លូវចុះទៅក្រោមនេះផ្លូវនេះឃើញអត់ឥឡូវផ្លូវចុះទៅក្រោមឥឡូវខ្ញុំឆ្លៀតមកប្រហែលជាមួយស្ទុះខ្ញុំឈប់អឺចតម៉ូតូថតដែលរបៀបខ្លះខ្លះអញ្ចឹងណាឥឡូវនេះខ្ញុំចុះទៅក្រោមហីអញ្ចឹងបងប្អូនចាំមើលវីដេអូខ្ញុំចុះទៅខាងក្រោមឥឡូវបងឲ្យឆេះម៉ូតូអញ្ចឹងបងប្អូនឃើញរៀងញ័រតិចបងប្អូនវីដេអូនេះតោះឥឡូវយើងចុះទៅក្រោមទាំងអស់គ្នាចុះទៅក្រោមនេះនេះផ្លូវនេះបងប្អូនផ្លូវនេះគឺផ្លូវចុះទៅក្រោមណាសុខបួយមានកលុកមួយទៀតបងប្អូនអើយផ្លូវនេះចាំតែខ្ញុំចុះទៅក្រោមផ្លូវទៅរាវខ្យងឆ្ពោះទាមានអ្នកខ្លះគេមកស្ទូចត្រីស្ទូចអីចឹងតែខ្ញុំអត់បានស្ទូចទេគឺមកតែរាវខ្យងចំពោះទាទេយ៉ាមកដល់មានតុក camping បងប្អូនណាតុកចោលទេនេះកន្លែងផែខ្យងចំពោះទាគេណានេះស្អាតបងប្អូនទិដ្ឋភាពគឺមើលនេះស្អាតមែនតើនេះនេះឃើញអត់មកដល់ខាងក្រោមថតអញ្ចឹងទៅគឺមើលឃើញទិដ្ឋភាពនៃស្ពានកោះកុងយើងហើយនេះឃើញទេបងប្អូននៅសាលាខេត្តកោះកុងយើងហើយមើលទិដ្ឋភាពនេះស្អាតមែនតើមកដល់ខាងក្រោមស្អាតមែនតើអញ្ចឹងនេះមកដល់កន្លែងរៀបខ្យងចំពោះទាអញ្ចឹងកុំឲ្យខាតពេលឥឡូវចុះទៅខាងក្រោមទាំងអស់គ្នាហ្មងទៅឥឡូវអញ្ចឹងវីដេអូខ្ញុំមានប៉ុណ្ណឹងចាំពេលដែលខ្ញុំរើសបានខ្ញុំនឹងថតឲ្យបងប្អូនមើលដល់គ្នាOK អរគុណច្រើនហើយបើសិនជាបងប្អូនចូលចិត្តវីដេអូរបស់ខ្ញុំកុំភ្លេចជួយ follow page និងក៏ដូចជាអឺ TikTok និង page បាទហើយជាពិសេសនៅ channel YouTube ខ្ញុំម្នាក់មួយផងបើសិនជាបងប្អូនចូលចិត្តនៅគាំទ្រវីដេអូខ្ញុំអញ្ចឹងណាបាទសូមអរគុណច្រើន bye bye ជម្រាបលាជំរាបសួរបងប្អូនអរគ្នាអញ្ចឹងវីដេអូមុនហ្នឹងគឺខ្ញុំបានប្រាប់បងប្អូនថាខ្ញុំនឹងទៅរាវខ្យងចំពោះទាតែឥឡូវនេះគឺខ្ញុំបានផ្លាស់ប្ដូរមកទីតាំងនៅក្រោយវត្តនឹងកុកប៉ុន្តែឥឡូវនេះខ្ញុំដើរមកដល់កន្លែងក្រោយដីគេអញ្ចឹងណាដែលជាទីតាំងដែលខ្ញុំមករាវងាសអឺសំទោសបងប្អូនមុនហ្នឹងខ្ញុំរាវខ្យងចំពោះទាបាទរាវខ្យងតែឥឡូវនេះខ្ញុំបដូរមករើសហើយឆ្កឹះងាវផុកវិញម្ដងឥឡូវនេះខ្ញុំបានមកដល់ទីតាំងអញ្ចឹងណាក្រោយវត្តនឹងកុកឥឡូវនេះគឺជួបហើយអញ្ចឹងវីដេអូមុនខ្ញុំបានจะពាក់បងប្អូនថាខ្ញុំនឹងប្រាប់ថាងាវផុកគេរករបៀបម៉េចអញ្ចឹងតែឥឡូវនេះគឺខ្ញុំបានមកហើយហើយអញ្ចឹងបងប្អូនអាចមើលផ្ទាល់បាននេះឃើញទេនេះបងប្អូនមានឃើញអត់មានឃើញងាវផុកនេះនេះនេះបងប្អូនឃើញហើយនេះងាវឃើញងាវហ្នឹងឥឡូវនឹងមួយហើយអនេះកន្លែងណាបាទបងប្អូនមួយទៀតខ្ញុំអូនេះបងប្អូននេះមួយទៀតនេះបងប្អូនឃើញអត់នេះគឺវានៅបែបអញ្ចឹងអញ្ចឹងនេះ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 បងប្អូនឃើញទេអញ្ចឹងហ្នឹងហើយងាវផុកអញ្ចឹងងាវផុកគឺយើងដើរឆ្កឹះអញ្ចឹងហើយកន្លែងនេះមួយទៀតបងប្អូននេះនេះនេះគេនេះមួយទៀតនេះនេះនេះបងប្អូនឃើញអត់ឃើញអត់បងប្អូនគៀនកាហែបឈើហ្នឹងបងប្អូនឃើញអត់នេះគៀនហ្នឹងអញ្ចឹងយើងគឺយើងរកតាមអញ្ចឹងអញ្ចឹងបងប្អូនហ្នឹងបងប្អូនចាំវីដេអូអឺររួចខ្ញុំនឹងប្រាប់ធ្វើវីដេអូបន្តទៀតដើម្បីបងប្អូនថាពេលដែលខ្ញុំរកគឺបានប៉ុណ្ណាអញ្ចឹងណាចឹងអរគុណច្រើន bye bye ជម្រាបលាជំរាបសួរបងប្អូនឥឡូវនេះវីដេអូនេះគឺវាពីរហើយដែលខ្ញុំថតបងប្អូនមើលនេះបងប្អូននេះឃើញអត់មកខ្ញុំគ្នាវានៅ3ទទឹមគ្នាបងប្អូនឃើញងាវចឹងបងប្អូននេះរកតាមដើមកងកាងណាហើយគឺมันខ្វះហូបទេត្រឹមមកហូបបងប្អូនអត់នេះនេះឃើញបងប្អូន3ធំធំណានៅទន្ទឹមគ្នាតែម្ដងបងប្អូនឃើញអត់ ទន្ទឹមគ្នាតែម្ដង។